មួយយប់មួយយប់នោម4 5ដណ្ដប់ដងគ្មានបានដេកទេអញ្ចឹងខ្ញុំទៅពេទ្យគេថាខ្ញុំគ្រោះតម្រងនោមហើយខ្ញុំទឹកនោមប្រៃមានអាការៈនោមទាស់នោមញឹកហើយមានលមាស់ដៃជើងអាការៈខ្ញុំនេះវាច្រើនណាស់នោមញឹកនោមញយនោមឈឺនោមសល់ទៅឥឡូវឥឡូវខ្ញុំបានប្រើរីណូនេះទៅមកពីអាមេរិកទៅចៅគេទិញឲ្យអញ្ចឹងទៅខ្ញុំបានជានឹងថ្នាំនេះឯងនោមធម្មតាមួយយប់ពីរដងអុយទេអញ្ចឹងខ្ញុំជានឹងថ្នាំនេះឯងសូមបងប្អូនកូនក្មួយបើមានអាការៈដូចខ្ញុំនេះក៏ចូលប្រើថ្នាំនេះទៅខ្ញុំបានជាថ្នាំនេះឯងបានគុណថ្នាំនេះឯងចៅគេទិញឲ្យខ្ញុំបានជាហើយកែមែនខ្ញុំបានជានឹងថ្នាំនេះឯងហើយខ្ញុំហើមជើងហើមកដៃលមាស់លើស្បែកទឹកនោមប្រៃផងគ្រោះតម្រងនោមផងអញ្ចឹងខ្ញុំបានជានឹងថ្នាំលីណូនេះឯងបងប្អូនចូលប្រើដូចខ្ញុំទៅបើមានអាការៈរោគដូចខ្ញុំនេះដាំផ្ញើទៅលោកយាយលោកតាដែលមានអាការៈដូចខ្ញុំមានគ្រោះតម្រងនោមមានទឹកនោមប្រៃនោមញឹកនោមសល់អុយនេះក៏បងប្អូនប្រើថ្នាំឯងទៅមិនខុសម្នងទេព្រោះខ្ញុំជានឹងថ្នាំនេះឯង។